្រសិនបើលោកអ្នកគិតថាមនុស្សទាំងអស់អាចស្គាល់អំពីផែនដីនេះបានទាំងអស់នោះអ្នកប្រហែលជាគិតខុសហើយមនុស្សទាំងអស់នៅលើលោកនេះមិនប្រកាសថាអាចដើរលេងជុំវិញពិភពលោកអស់បាននោះទេជាពិសេសនោះគឺនៅតំបន់ក្រោមបាតសមុទ្រតែម្ដងដែលមនុស្សជុំវិញពិភពលោកមិនសូវបានដឹងច្បាស់លាស់អំពីទីនោះទេហើយថ្ងៃនេះខ្ញុំបាទនឹងនាំអ្នកទាំងអស់គ្នាទៅមើលអំពីសកម្មភាពខ្លះៗនៅក្រោមបាតសមុទ្រថាមូលហេតុអ្វីបានជាបាតសមុទ្រគឺជាកន្លែងមួយដែលពិបាកទៅដល់ម្ល៉េះវាស្ទើរតែពិបាកទៅដល់ជើងទៅឋានព្រះច័ន្ទទៅទៀតកន្លងមកមានមនុស្សចំនួន12នាក់ធ្លាប់បានទៅដល់ភពព្រះច័ន្ទនៅក្នុងឆ្នាំ1969ក៏ប៉ុន្តែមានមនុស្សត្រឹមតែ3នាក់ប៉ុណ្ណោះដែលអាចទៅដល់ចំណុចជ្រៅជាងគេបង្អស់នៃបាតសមុទ្រគឺ Mariana Trench មនុស្សម្នាក់នៅក្នុងចំណោមអ្នកដែលបានទៅដល់ចំណុចយ៉ាងជ្រៅនោះគឺលោក James Cameron ដែលបានជិះកប៉ាល់ជាមួយទឹកដែលមានប្រវែង 7.3 ម៉ែត្រហើយចំណាយពេល72ម៉ោងចំពោះកប៉ាល់ជាមួយទឹករបស់លោក James ត្រូវចំណាយពេលធ្វើ78ឆ្នាំហើយចំណាយលុយចិត្តអស់10លានដុល្លារស្ថានភាពដែលពិបាកបំផុតរបស់កប៉ាល់ជាមួយទឹកនេះត្រូវធ្វើឲ្យវាមានកម្លាំងទប់ទល់ចំពោះកម្លាំងសម្ពាធ1000ដងនៃសម្ពាធទឹកសម្ពាធនោះប្រៀបបានទៅនឹងទម្ងន់របស់យន្តហោះតូចៗចំនួន50គ្រឿងដែលសង្កត់មកលើវាបើតាមឯកសាររបស់ US National Oceanic និង Atmosphere Management Agency បាននិយាយថានៅលើផែនដីយើងនេះមានផ្ទៃទឹកចំនួន 71%ក៏ប៉ុន្តែយើងទើបតែអាចសិក្សាស្វែងយល់បានត្រឹមតែ 5% តែប៉ុណ្ណោះអ្នកវិទ្យាសាស្ត្របានប្រើប្រាស់ឧបករណ៍មួយយ៉ាងដែលមានឈ្មោះថា Zona នៅក្នុងការសិក្សាប្រព័ន្ធមហាសមុទ្រទោះបីជាយើងអាចសិក្សាអំពីមហាសមុទ្របានក៏ពិតមែនក៏ប៉ុន្តែយើងអាចសិក្សាត្រឹមតែជម្រៅ5គីឡូម៉ែត្រតែប៉ុណ្ណោះនៅជម្រៅនៃបាតសមុទ្រគឺវាងងឹតខ្លាំងណាស់បើចង់ចុះទៅគេត្រូវតែប្រើពិលដែលមានធម្មពលខ្លាំងក្លាបំផុតអ្នកវិទ្យាសាស្ត្រមានការសង្ស័យថាមានចំនួនសត្វជិត1លានក្បាលឯណោះនៅក្រោមបាតសមុទ្រដែលពួកគេមិនបានស្គាល់និងមានគ្រោះថ្នាក់បំផុតទោះបីជាអ្នកអាចបង្កើតនៅកប៉ាល់ជាមួយទឹកទៅដល់ចំណុចដ៏ជ្រៅនោះបានក៏ពិតមែនក៏ប៉ុន្តែអ្នកនៅតែពិបាកនៅក្នុងការធ្វើការសិក្សាស្រាវជ្រាវនៅទីនោះពីព្រោះតែភាពងងឹតហើយពន្លឺអំពូលរបស់កប៉ាល់គឺមិនអាចជួយអ្វីដល់អ្នកបានឡើយដោយសារតែមូលហេតុទាំងអស់នេះហើយបានជាយើងមិនអាចមានឱកាសបានស្គាល់ពិភពបាតសមុទ្របានច្បាស់លាស់នេះប្រហែលជាត្រូវចាំបច្ចេកវិទ្យាថ្មីៗមកដល់ដែលមានសមត្ថភាពធ្វើការសិក្សាអំពីមហាសមុទ្រដ៏ធំធេងមួយនេះពេលខ្លះគេគិតថាអាចកំបាំងនៅក្នុងផែនដីយើងនេះនៅមានច្រើនរហូតដល់មនុស្សត្រូវចំណាយពេលរាប់ម៉ឺនឆ្នាំដើម្បីធ្វើការសិក្សាឲ្យអស់អំពីផែនដីនេះ